បាទសូមស្វាគមន៍និងសួស្តីបងប្អូនម្ដងទៀតមកកាន់ Channel B KH Media ថ្ងៃនេះផងដែរខ្ញុំចង់បង្ហាញអំពី software កំងរបស់ញ៉ាំដែលមានថាឈ្មោះថា app គឺឈ្មោះថា NHAM24 អញ្ចឹង NHAM24 គឺជា app របស់ website មួយដែលមាន address គឺ nyam24.com អញ្ចឹង software ហ្នឹងឬហៅថា app ហ្នឹងគឺជា app មួយដែល free ធ្វើការកំងហើយបងប្អូនអាច download បាននៅលើ iPhone ជាមួយនឹង iPad នៅលើកន្លែង App Store នេះចំពោះអ្នកដែលគាត់ប្រើប្រភេទ OS Android ហ្នឹងគាត់អាច download បាននៅលើ Play Store អញ្ចឹងខ្ញុំសូមបង្ហាញការ download បងប្អូនចូលកន្លែង App Store មកបងប្អូនឡើងពាក្យ search នេះវាយពាក្យថា NHAM24 បាទអញ្ចឹង search នេះមកវានឹងឃើញ NHAM24 ដែលមាន logo ពណ៌ទឹកក្រូចហ្នឹងហើយដាក់រូបសមួយសព្រាមួយដែលញ៉ាំ24 food and drink នេះបងប្អូន install មកដោយសារខ្ញុំតម្លើងវាហើយគឺមានពាក្យ open ឆ្នេះបើមិនតតម្លើងទេនឹងពាក្យ get ឆ្នេះបងប្អូន get មកវាយ username password ID បងប្អូនមកអញ្ចឹងខ្ញុំសូមបង្ហាញ app នេះផ្ទាល់ app ហ្នឹងគឺបងប្អូនបើកដំបូងមកគឺមានលក្ខណៈដូចនេះបងប្អូនចង់តម្លើងបើថាយើងចង់បង្កើត account ហ្នឹងគឺចុចកន្លែងកែងនេះគេពាក្យថា profile អញ្ចឹង profile នេះបងប្អូនអាចធ្វើការ log បានជាមួយនឹង Facebook ឬក៏បងប្អូនមាន account log in ឬក៏ verify account មួយទៀតបង្កើត account នៅកន្លែងនេះគឺបង្កើត account នេះចុចពាក្យចឹងមកអញ្ចឹងបងប្អូនវាយឈ្មោះមកខ្ញុំវាយឈ្មោះបើខ្ញុំនៅផ្ទាល់បាទបូរ៉ាតកូលបាទ last name អញ្ចឹងហើយលេខទូរស័ព្ទហ្នឹងគឺសំខាន់សម្រាប់នៅការ call តាក់ទងយកឲ្យយើងនឹងបាទខ្ញុំសូមដាក់លេខតេស្តបាទនេះជាលេខតេស្តទេហើយលេខបងប្អូនវាយហ្នឹងគឺវាយត្រូវហើយនេះកន្លែង email ហ្នឹង5មកបាទនេះក៏ email របស់ខ្ញុំបាទហើយ password ខ្ញុំដាក់បងប្អូនដាក់ password បងប្អូនមកដាក់ឲ្យស្រួលចាំមកអញ្ចឹងនេះ password ខ្ញុំដាក់ធម្មតាការ account test ទេបាទអញ្ចឹងខ្ញុំពាក្យ create មកបាទនេះ register successful ឥឡូវខ្ញុំបាន account ហើយ account ឈ្មោះខ្ញុំនេះបាទបូរ៉ានេះអញ្ចឹងខ្ញុំសូមមកធ្វើការកំងឬក៏នេះខ្ញុំចុចពាក្យ city ដើម្បីរើសតំបន់លើគាត់មាន available តែកណ្ដាលភ្នំពេញជាមួយសៀមរាបទេអញ្ចឹងខ្ញុំសូមយកខេត្តកណ្ដាលហ្នឹងមកខ្ញុំនឹងរកបឹងផលិតបឹងរាំងយកបឹងផលិតមកធ្វើការ search restaurant អញ្ចឹង restaurant នេះ available ហើយគឺ439 restaurant found អញ្ចឹងបងប្អូនឆ្ងល់ថាក្រហម queue នេះគេនេះ open នេះមិនได้ហាងគាត់នៅតែបើកclose នេះបងក្រហមនេះថាបិទហើយអញ្ចឹងខ្ញុំសូមធ្វើការកំងអ្វីមួយដូចថាកាហ្វេ Amazon នៅស្ថិររស់នេះ Amazon សុធិរស់ smoothie បានន័យថាទីតាំងនេះហើយខ្ញុំសូមចុចមកនេះ deliver គាត់គឺ$1ទាំងអស់សុទ្ធ$1អញ្ចឹងកន្លែងនេះគឺជាកន្លែងកំងកាហ្វេហ្នឹងខ្ញុំសូមថាដាក់ frame នេះមកហើយខ្ញុំរើសអាណាមួយថានេះមួយចាស់$2.5កាក់ហើយចំនួននេះគឺបាទចំនួននេះគឺ18ក្រាមហើយបងប្អូនយកបានចំនួនប្រហែលពេងហ្នឹងបានន័យថាខ្ញុំយក2ឬក៏1ឥឡូវខ្ញុំយកតែ1ទេនេះតម្លៃគឺ$2.5កាក់ total ហ្នឹងហើយជាមួយការ deliver បាទ add ចូលក្នុង card យើងហើយនេះក្នុងកន្លែងទៀតនេះបាទនេះគឺចំនួន1ឥឡូវនេះគឺជាកន្លែង clear ណាលុបហើយនេះគឺកន្លែង edit order យើងអាចធ្វើការ change បាន delivery ឬអីចឹងមកឬក៏អីចឹងឥឡូវខ្ញុំយកកន្លែង order នេះវិញខ្ញុំ apply change ខ្ញុំអត់ change ទេអញ្ចឹងនេះតម្លៃកាហ្វេហ្នឹងគឺ$2.5កាក់បាទហើយ delivery នេះគឺ fee នេះមិនได้ charge គឺ$1អញ្ចឹងបងប្អូនចង់ខ្ចប់នៅកន្លែងហ្នឹងដល់ផ្ទាល់គឺតែ$2.5កាក់ទេឬក៏ញ៉ាំនៅហ្នឹងនេះក៏$2.5កាក់ដែរបើយើងយកការដឹកជញ្ជូននេះគឺគិត$1នេះគឺជាថ្ងៃដែលយើងកំងយើងចង់ដូរថ្ងៃក៏បានទៅស្អែកក៏កំងមកជាមួយនឹងម៉ោងប៉ុណ្ណាយើងរើសម៉ោងមកឧទាហរណ៍ថាយើងឆ្លាញ់ម៉ោងហ្នឹងហើយពាក្យ deliver azab នេះមានន័យថា deliver លឿនហើយជាមួយនឹងបន្ទុកដែលគាត់ឲ្យនេះគឺបន្ទុកដែលយើងបូកមកដើម្បីធ្វើការ promotion កាត់កងអញ្ចឹងយើងបានបន្ទុក25មកយើងទិញហ្នឹងអញ្ចឹងកន្លែង check out នេះបងប្អូនគ្រាន់តែចុចកន្លែង check out នេះមកគាត់នឹងធ្វើការ deliver យើងតែនេះគាត់នឹងសួរទីតាំងឲ្យយើងផ្លូវខ្ញុំដាក់តេស្តទេបាទនេះខ្ញុំជិះពាក្យដានមក apartment suite នេះហ្នឹងខ្ញុំសូមពួក payment គាត់នឹងឲ្យយើង payment ជាលុយសុទ្ធឬក៏ជា wing តាម wing អញ្ចឹងឥឡូវយើងយកជាលុយសុទ្ធក៏បានដែរនេះមានន័យថាដឹកឲ្យបានដល់យើងឲ្យលុយគាត់បើយកជា wing យើងចូលតាមលេខកណីរបស់យើងហ្នឹងបាទហើយ wing តែខ្ញុំយកកន្លែង daily cash on delivery ហ្នឹងហើយនេះកន្លែងបន្ទុក redeem យើងវាយមិញខ្ញុំនិយាយហ្នឹងបន្ទុកដែលគាត់កាត់ហ្នឹង redeem ហ្នឹងអញ្ចឹងយក point អីប្រហែលអញ្ចឹង redeem មកយើងអត់មានទេថា invalid redeem អញ្ចឹង
ចឹងយើងអត់មាន redeem code ក្នុង promotion តបានទេឥឡូវទាំងអស់ហ្នឹង total ហ្នឹងគឺ$1បូកជាមួយ$2គឺឡើង$3បងចុចពី order មកគេនឹងធ្វើការកំងកាហ្វេហ្នឹងហើយយកឲ្យយើងតាមលេខទូរស័ព្ទរបស់យើងមិនអញ្ចឹងគាត់នឹងចុច order មកគាត់នឹងធ្វើការនេះ connect ទៅកាន់ Thank you ណា order ប្រហែលនេះ item នេះអញ្ចឹង back to home មកអញ្ចឹងធ្វើការ order អញ្ចឹងអរគុណផងដែរដែលបានទស្សនា app មួយដែលមានឈ្មោះថា NHAM24 ដើម្បីធ្វើការកំងរបស់ញ៉ាំកាហ្វេផ្សេងៗបងប្អូនធ្វើការញ៉ាំហ្នឹងអញ្ចឹងអរគុណបើមានកន្លែងណាខុសឆ្គងសូមមេត្តាខន្តីបេតូផងហើយសូមជួយ subscribe channel KHMER ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតនិងសូមជួយ share ចំណេះដឹងនេះបន្តអរគុណជូនពរសុខភាពល្អដល់អ្នកគ្នាអរគុណជម្រាបលាបងប្អូន